បងហេងជួយខ្ញុំអាហេងអ្នកឯងច្បាស់ហើយយាយថាខ្មោចកូនខ្ញុំជួយក្មួយចំបៃអូចាខ្ញុំឃើញតបភ្នែកមិញកូនខ្ញុំមកវាមិនចេះកុហកទេអ្នកឯងជឿទៅមិនមែនពួកខ្ញុំមិនជឿទេគ្រាន់តែពួកខ្ញុំឆ្ងល់ថាហេតុអ្វីប្រឡងកូនខ្ញុំវានៅវល់វល់មិនទៅចាប់ជាតិនិយាយត្រង់ទៅចោះកាលពីនៅរស់ហ่ะវាសាងបាបច្រើនពេកអញ្ចឹងអ្នកម៉េចឯងធ្វើបុណ្យឲ្យវាទៅចាអ្នកអញ្ចឹងខ្ញុំលៀនឯងសិនណាខ្ញុំប្រញាប់ទៅប៉ោះទៅដាក់ពាក្យបណ្ដឹងប្រដឹងអាក្មេងពីលចាតោះកូនមិនទៅសិនឯងចាក្មួយពុកឲ្យបលៃឈ្មោះណាពុកណាអត់អូយពុកឲ្យមកពុកណាយើងមិនឲ្យទេខ្លាចពួកឯងយកតែធ្វើអីប្រេះផ្ដាសអត់ទេពុកខ្ញុំយកតែការពារខ្លួនទេអូយពុកឲ្យមកណាពុកឲ្យអត់អូយបើពុកមិនឲ្យទេខ្មោចនឹងធ្វើបាបខ្ញុំណាបើពួកឯងមិនតែធ្វើអីគេគេក៏មិនមកធ្វើបាបពួកឯងដែរអូយពុកឲ្យមកពួកឯងមើលខ្ញុំបានធ្វើវាផងវាមកលងខ្ញុំហ្នឹងអត់ឲ្យមកណាពុកឲ្យមកណាពុកណាថាអត់គឺអត់ហើយណែបើពុកឯងមិនឲ្យហើយនឹងសុំដល់ណាទៀតអញ្ចឹងវាមិនស័ក្តិសិទ្ធទេម៉ែឯងអត់កាន់ជើងកូនខ្លួនឯងទេកាន់ជើងតែប្តីឥឡូវម៉ែសាក់គិតមើលកូននេះសាច់បកើតប្តីសាច់ដតីបើអត់អសញ្ញាដតីនឹងស្មើចេញក្បាលឡាយមកអើយអាភ្លឺបាងកាយខ្ញុំកើតហ្នឹងណាដឹងថាម៉ែអូឯងច្រឹងអញ្ចឹងខ្ញុំសុខចិត្តចូលទៅវិញខ្ញុំមិនកើតមកទេមកបានហើយកុំនិយាយមកគាត់ច្រើនញ៉ៃញ៉ៃកាត់កាចោលមកដឹងកាលវាចេះកែខ្លួនទៅកូនអស់នេះឥឡូវមិនបាច់វាភាកច្រើនទេតបសាតែមកទៅឯងចាអ៊ីអ៊ីខ្ញុំកាត់ជំងឺអីអីប្អូនណាគ្រូពេទ្យជំងឺខ្វះប្តីហាជំងឺខ្វះប្តីចុះធ្វើម៉េចបាយយកប្តីអឺអូយមកដូចកែបចេះអាណាយកបេះដូងលោឌុកដាក់ឌុកដាក់ឌុកដាក់បើហើយមិនតាត់បាត់ភ័យអាខ្មោចលងនោះទេចង់មានថ្នាំលេបឲ្យបាត់ខ្លាច់ខ្មោចអត់គ្មានទេធ្វើម៉េចទៅអញ្ចឹងទៅរបលុយពីគ្រូបក្រាបខ្មោចទៅគ្រូណាគ្រូយេគ្រូយេអូផាំងងាប់ប៉ៃម៉ែគ្រូអើយទុកមាត់ឡើងចោកទឹកមាត់វិលីបល័យបកែណាដឹងតែខ្មោចលេងលោងហើយសុំខានទឹកមាត់ស្អុយទីណារឹតតែស្អុយរឹតតែបកែអញ្ចឹងទៅអញ្ចឹងតែខ្ញុំនឹងអអមែនអញ្ចឹងទុកយូរណាស់ទៅចាអេឈប់ចង់បានបល័យស្បែកស្វិតទេម៉ែគ្រូឯងស្បែកស្វិតស្បែកស្វិតមិនបែកក្បាលផ្លាត់ស្នៀតអញ្ចឹងយើងទៅហើយអូណែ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 កាត់អីនឹងអូយក្តៅពេកហ្នឹងណែខ្ញុំល្ងឹតមុខមកមកមកទៅរកកន្លែងសម្រាកសិនមកចាមកអុយសិនមកណែចាចាអូដល់ហើយមិញមិញអុយមកយើអូយមិនអីទេហើយអ្នកឯងទៅណាហ្នឹងអូខ្ញុំថាទៅផ្សារហ្នឹងណាហើយចុះឯងទៅណាវិញអូខ្ញុំថាទៅប៉ោះទៅប៉ោះធ្វើអីទៅរកប្តាក្មេងពីពីវិញអ្នកហ្នឹងណាវារកមកធ្វើបាបកូនខ្ញុំអេហើយចុះក្មេងមកពីណាឯងក៏បើហឺនមកឡេះប្តឹងពីទៅអ្នកក្មេងភូមិអ្នកឯងហ្នឹងក្មេងភូមិខ្ញុំភិនភាកហ្មងណែសក់អាសម្លេងសម្លាញ់ពុកមកសម្លេងសម្មហើយយកជិតរកឡើងឆ្លើយអញ្ចឹងខ្ញុំទៅសិនណាណែចាណែកូនអីភិនភាកដូចកូនឯងម្លេះវ៉ៃអាដងធ្វើមិនខ្ចាបើពុកមិនឲ្យបល័យអញ្ចឹងបានអីប្រក្រាបខ្មោចវាខ្មោចច្បាច់កងងាប់ទៅពួកនេះកាលមកយកផ្លើមកតាមមែនវ៉ៃឥឡូវឲ្យចង់និយាយឲ្យខ្ជិះចេញមកច្បាច់ប្រើភាសាសំស្ក្រឹតណាមានខុសមិនចេះកាត់ទេឥឡូវគ្រូឲ្យគិតឲ្យនិយាយចេញមកប្រើល្បិចដាក់អីឲ្យទៅប្រើល្បិចណាអើវាអើវាអាកូនក្បាលខូចយើងទាំងពីរនៅផ្ទះអត់
ម៉ែវាឯងសួរធ្វើដូចមិនដឹងហើយមានរឿងអីមែនខ្ញុំទៅផ្សារជួបនឹងនួនហើយគេប្រាប់ថាគេប្តឹងពួកក្មេងពៀលដែលធ្វើបាបកូនគេគេប្រាប់ភិនភាកមកដោយកូនយើងណាពុកម៉ែពុកម៉ែពុកម៉ែនេះពុកពុកអីគេអាដល់ពុកអាដល់នេះខ្មោចចូលពុកខ្មោចចូលបាត់ពុកបាត់ហើយខ្មោចអាណាគេចូលដឹងទីពុកឲ្យជួយវាសិនណានេះអូយពុកពុកជួយវាបាច់កូនឯងមកហើយអេវាមិនអេអេអេបាច់កូននោះជួយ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 ស្អីទេងាប់ទៅឯងរស់នាំធ្ងន់ផានដៃអីទេជួយមកពុកជួយពុកជួយអូយជួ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 យអូយខ្វាំងអឺហើយមិញអញនៅវត្តហើយមិញបានលើមកនៅផ្ទះវិញអញមានបានតាន់សោណាក៏ព្រោះទឹកមកថាចាញ់ណានៅនៅនៅជួយវិញជួយពុកសោពុកពុកសោហើយមានរឿងអីអញមានបានតាន់សោទេមើលណាអីយ៉ាពុកចូលវិញអីសោលុនជួយជួយជួយខ្វាំងខ្វាំងខ្វាំងអេសោលបៃមួយដងអត់តាន់ចាញ់ទៀតអ្ហាសោរ៉ាសោរ៉ៃមឹងចាញ់ពូឯនេះដូចជាកម្មក្រាស់ជាមួយខ្មោចដុល្លារពួកឯឲ្យបល័យមកបើមិនចឹងទេពួកខ្ញុំងាប់អើចាំញឲ្យឈប់ម៉ែសួរពួកឯងមួយសួររីគេម៉ែពួកឯងមានបានទៅចាប់កូនស្រីនៅភូមិជើងហ៎អូយពួកខ្ញុំមិនដឹងអីទេប៉ុន្តែគេប្រាប់ភិនភាកមកគឺដោយពួកឯងណាសក់វែងពុកមាត់នេះនឹងហើយម៉ែណោអាកឡុងអាកលេងអាកញ្ញាក៏ពុកមាត់វែងសក់វែងដូចខ្ញុំដែរពួកខ្ញុំមិនដឹងទេម៉ែអើបើមិនដឹងល្អហើយកុំផ្ដេសផ្ដាសប្រយ័ត្នជាប់គុកពួកអាចជាប់គុកកាយខ្លួនទៅណាប្រយ័ត្នជាប់គុកពុកចង់និយាយចេះបាទពុកពួកឯងនេះមិនដឹងជាងកាលកាយខ្លួនទេអ្នកម្លេះអូអ្នកម៉េចចង់អង្គុយលេងហើយទៅណាមកណីហ្នឹងខ្ញុំលឺសូថាអ្នកម្លេះឯងឈឺទៅខ្ញុំមកលេងហើយអ្នកម្លេះឯងកើតអីអឺការពិតទៅខ្ញុំមិនឈឺទេខ្ញុំខ្លាចខ្មោចខ្លាចខ្មោចខ្លាចខ្មោចកូនឯងហ្នឹងលងខ្ញុំនិយាយមែននិយាយលេងអ្នកមែនណាមិនមិនក៏ពួកខ្ញុំមិនដែរឃើញសោះអញ្ចឹងអូវាដែរលងមកឲ្យខ្លួនឯងហីហើយឯងទៅមកពីណាហ្នឹងអូខ្ញុំមកពីវត្តយកចង្ហាន់ដើម្បីឧទ្ទិសកុសលឲ្យកូនអូអាតើបាទអ៊ំយកទៅដោះកោជូរហ្វាក់ៗឲ្យអ្នកមីហូបបាទអ៊ំអញ្ចឹងពិសានេះចាទឹកដោះកោជូរហ្វាក់ៗគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនសេហួតហ្វាក់ហ្វាក់ហ្វូតតបទៅចេញថ្មីប៉ុន្តែឆ្ងាញ់ខ្លាំងហ្មងណាបានទិញញ៉ាំនៅទឹកដោះកោជូរហ្វាក់ៗពណ៌បៃតងនេះគឺជាប៉ងខៀវពណ៌ខៀវនេះគឺជាប្លូវេរីពណ៌លឿងរសជាតិស្វាយពណ៌ក្រហមនេះគឺរសជាតិរ៉ាបេរីតោះបើចង់ដឹងថាទឹកដោះកោជូរហ្វាហ្វាឆ្ងាញ់ប៉ុណ្ណាតោះទិញញ៉ាំទាំងអស់គ្នាអើយលេងយើងអាចចង់យើងធ្វើអីពួកអាក្មេងពីលអូម្នាក់អត់ពីលអើយយើងកាយខ្លួនយូរហើយណែហៅពូម៉ាក់ខ្មោចឲ្យមកជួយមកអហេងអហេងលេងមកហើយឯខ្មោចអុយអុយអុយហេងអុយអុយហេងអុយឈប់សូនទៅអុយឈប់សូនទៅអុយអុយអុយហេងអុយអុយ
អូយអូយឈប់សូតទៅអូយអើយឈប់សូតទៅអូយហេងអូយឈប់សូតកអូយហេងគឺពួកវាលោកប៉ូលីសចាប់វាទៅប៉ូលីសម៉ែនៅសូតដល់ណាទៀតជិះនាំប៉ូលីសមកចាប់ហីហីចាប់ណាគេចាប់យើងនឹងនោះអញអត់ចំណាំមកយប៉ែហ្នឹងឯងអូយមិនរត់ទេសូតដល់ប៉ូលីសអេប៉ូលីសមិនខ្មោចទេមកអូយមកចឹងឈប់បងណាមានការអីបងណាអត់អីទេរត់ចេះមើលជប៉ុនឯងជប៉ុនបេះប្រាស់មែនទេវាទៅណាលើម្លេះវាណាលនេយកតាំងលើហើយចេញតាមស្រួលអោសំមុខឯងជុំតាន់រួចផងអាដងអាដនម៉ែកូនសុំតោកូនខុសហើយអើវាល្មមដឹងខុសហើយចាប់គុកហើយយោនឹងហើយកូនម៉ែបដៅមិនស្ដាប់មិនអីទេមីងបើមីងអាចត្នៃទៅអង្គុយបដៅវាក្នុងគុកទៅឆ្លៀតកប្លែងនេះណាម៉ែកូនចប់គុកមិនយូរទេចាំពេលកូនចាញ់វិញកូនទៅសងគុណម៉ែអំសត់ទៅណាដូចកំទៀវទៅໄວនេះពួកឯងនេះឃើញក្តាមឈូងបានស្រត់ទឹកភ្នែកដាក់វាយូរទៅលោកប៉ូលីសវាមិនកែខ្លួនទេអឺវាមកទៅអើហើយដូចសบายចិត្តដល់ហើយឃើញឲ្យចាប់កុងអញគិតចឹងដែរសង្ស័យងេកនេះជប់លៀងទៀតមើលទៅតោះលោកប៉ូលីសណងឲ្យសុខសบายណាកូនចុញឲ្យវិញកែខ្លួនហើយអោបាយខោមកអីថាត់ថាត់មកហើយលាបឡេដូចអីសមណាកូនតោះមកវាកាប់មន់កាប់មន់ទៅអីជប់លៀងមនុស្សដូចអើហើយណារោមមានណាមនុស្សនេះអើហើយក៏រោមមានដែរចាយតលុយកូនក្បាលមកទីងហើយ